โอเคសួស្តីសម្រាប់អតិជនឲ្យមកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើការចែករំលែកពីរបៀបនៅក្នុងការតអាភ្លីបុកជាមួយនឹងប្រេមិនថាជាប្រេទេគឺបងប្អូនមើលវីដេអូនេះគឺបងប្អូននឹងយល់ពីរបៀបនៅក្នុងការតជាមួយនឹងអាភ្លីបុកជាទូទៅអាភ្លីបុកដែលពេញនិយមជាងគេគឺយើងពេញនិយមប្រភេទ CA ជាពិសេស CS 3000 CA 4000ក៏ដូចជាប្រភេទ CA ហើយ CA ហ្នឹងយើងមានពី CA 2រហូតដល់ CA 120បុកអញ្ចឹងរបៀបនៅក្នុងការតគឺដូចគ្នាថ្ងៃនេះគឺខ្ញុំនឹងចែករំលែកពីបបផ្សោខ្លះខ្លះនៅក្នុងការដែលពេលដែលយើងមើលឧបករណ៍ហ្នឹងយើងត្រូវដឹងថាតើយើងគួរតែប្រដូចខ្លះសម្រាប់ភ្ជាប់ពីឧបករណ៍មួយទៅឧបករណ៍មួយហើយប្រេភាគច្រើនប្រេបងប្អូនដែលពេញនិយមជាងគេប្រេអេកូឬក៏ប្រេ FX 73ដងឬក៏ប្រេហៃសាប់ក្នុងសង OY008 និង009អញ្ចឹងលំនាំនៅក្នុងការតគឺដូចគ្នាប៉ុន្តែអ្វីដែលវាខុសគ្នាគឺខុសគ្នាទៅលើប្រេហ្នឹងតែម្ដងព្រោះប្រេខ្លះយើងផ្ដោតទៅលើការច្រៀងតែមួយមុខទេធ្វើយ៉ាងម៉េចឲ្យអេកូរបស់យើងរលាស់ល្អជាងធូហើយយើងជាងទៅគឺយើងជាងបានច្រើនបត់ដែលយើងមិនហត់ហើយមួយទៀតប្រេមួយទៀតគឺប្រេមួយទូនាទីរបស់វាគឺជំនួយសាច់ភ្លេងវាមានសម្រាប់ហៃសាប់ក្នុងសង់វាមានសម្រាប់បាញ់ Bluetooth ចូលទៅក្នុងប្រព័ន្ធ Sound System របស់យើងហើយសម្រាប់ប្រេអេកូដែលយើងនឹងធ្វើការបង្ហាញ Total Royal នេះគឺយើងយកប្រេអេកូ OY008 ដែលជាប្រេអេកូដែលលក់ដាច់ខ្លាំងជាងគេនៅក្នុងផលិតផល Monster Sound ជាមួយនឹង Pre Echo នេះគឺជា Pre Echo ដែលបានបំបែក DNA ពីលក្ខណៈ Pre Echo ធម្មតាដែលគ្រាន់តែយកមកច្រៀងប៉ុន្តែ Pre Echo នេះគឺជា Pre មួយដែលអាចហៃសាប់ក្នុងសង់ Pre Echo នេះគឺបងប្អូនអាចបាញ់ Bluetooth ពីទូរស័ព្ទដៃចូលទៅក្នុង Pre ហ្នឹងហើយបងប្អូនអាចយក Echo ដែលមានជាប់ជាមួយនឹង Pre Echo យកមកច្រៀង Karaoke ជាលក្ខណៈគ្រួសារបានទី2សម្រាប់ Pre Echo នេះគឺវាអាចឲ្យបងប្អូនប្រើអំភ្លីបានច្រើនដែរពួកបងប្អូនភាគច្រើនគាត់មានអំភ្លីតែម្ដងតែគាត់ចង់ប្រើ Channel មួយ Channel សម្រាប់សាប់និងមួយ Channel សម្រាប់Hi ឬក៏យើងនិយាយភាសាសាមញ្ញថាជាធុងច្រៀងអញ្ចឹងយើងត្រូវតរបៀបមិនហើយបើសិនជាអំភ្លីរបស់យើងនេះយើងមាន2ដើមម្ដងសម្រាប់ប្រើ Hi និងម្ដងសម្រាប់ប្រើសាប់តែយើងត្រូវតរបៀបមិនហើយយើងត្រូវសេរីបែបមិនអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំនឹងចែករំលែកបទពិសោធន៍ខ្លះៗតាមរយៈបទពិសោធន៍របស់ខ្ញុំដែលខ្ញុំមានរាប់ឆ្នាំជាមួយនៅអ្វីដែលខ្ញុំធ្វើជាប្រចាំទៅកាន់បងប្អូនអញ្ចឹងសម្រាប់អំភ្លីបុកដែលយើងពេញនិយមភាគច្រើនគឺយើងប្រើ CA អញ្ចឹងខ្ញុំយក CA ហ្នឹងយកមកតែម្ដងហើយសម្រាប់ CA នេះគឺមាន CA 9និង CA 12 CA 20របស់ Monster Sound ដែលជាផលិតផលថៃមានបានធានាសម្រាប់ផលិតផល CA នេះគឺបើសិនជាបងប្អូនចង់មកផលិតផល Original មានបានធានាបងប្អូនអាចជ្រើសយក Monster Sound បានហើយដោយសារទីមួយ Trongster របស់វាយើងប្រើរបស់ជប៉ុនតែម្ដង5200និង1943ដែលមកគ្រាប់របស់វាគឺ50វ៉ាត់ពេញតែម្ដងហើយដុំភ្លើងវាជាប្រភេទ Sponge មួយតែម្ដងអញ្ចឹងវាធន់នៅក្នុងការបើកហើយសម្រាប់ជាទូទៅយើងត្រូវដឹងថាប្រភេទអំភ្លីនីមួយៗវាមានវ៉ាត់របស់វាថាតើយើងអាចលេងជាមួយឧបករណ៍បានប្រមាណទឹកហើយប្រមាណគ្រាប់យើងត្រូវតែដឹងដើម្បីអីដើម្បីទីមួយនៅពេលដែលយើងរៀបប្រព័ន្ធសម្លេងមួយគឺសម្លេងរបស់យើងចេញមកធ្ងន់ល្អវាចែកដាច់ល្អរវាងសាប់ជាមួយនឹងហាយទី2កាលណាដែលបងប្អូនជឿរើសវ៉ាត់អំភ្លីឲ្យត្រូវជាមួយនឹងចំនួននិងម៉ាករបស់ឧបករណ៍របស់យើងហើយនឹងវ៉ាត់ឧបករណ៍របស់យើងនោះបងប្អូននឹងទទួលបានប្រព័ន្ធសម្លេងមួយដែលប្រើបានយូរនេះគឺជាអត្ថប្រយោជន៍របស់វាទី2បងប្អូនត្រូវដឹងរបៀបតខ្សែឲ្យបានត្រឹមត្រូវបើសិនជាបងប្អូនអត់ចេះតទោះបីជាបងប្អូនទិញផលិតផលគ្រប់គ្រឿងរបស់វាក៏ដោយប៉ុន្តែបើបងប្អូនអត់ចេះតគឺបងប្អូននឹងមិនទទួលបានប្រព័ន្ធសម្លេងមួយដែលពិរោះទេអញ្ចឹងកលែកមកមើលវីដេអូរបស់ខ្ញុំនៅក្នុងការចែករំលែកពីរបៀបនៅក្នុងការតអញ្ចឹងសម្រាប់ប្រេអេកូឥឡូវយើងមើល interface នៅផ្នែកខាងមុខរបស់វាខ្ញុំនឹងស៊ូមមកចិត្តដើម្បីបងប្អូនស៊ូមមើលអញ្ចឹងសម្រាប់បងប្អូនដែលស្រឡាញ់នៅឧបករណ៍ភ្លេងក៏ដូចជាឧបករណ៍ភ្លើងក៏អាចមើលតាមរយៈវីដេអូនេះបានពីព្រោះបងប្អូននឹងមានចំណេះដឹងនៅក្នុងការរៀបប្រព័ន្ធភ្លេងជាលក្ខណៈ basic ជាលក្ខណៈគ្រឹះជាលក្ខណៈមូលដ្ឋានតែម្ដងហើយទម្លាប់របស់ខ្ញុំចូលចិត្តចែករំលែកអ្វីដែលជាលក្ខណៈខ្លីខ្លឹមកាត់ហើយងាយយល់អញ្ចឹងបងប្អូនមើលវីដេអូនេះគឺបងប្អូននឹងយល់ពីរបៀបនៅក្នុងការប្រើប្រាស់ថាតើពេលដែលយើងមានឧបករណ៍នីមួយៗយើងត្រូវដាក់បន្ថែមអីខ្លះដើម្បីយកទៅឲ្យត្រូវជាមួយនឹងគោលបំណងរបស់យើងឲ្យត្រូវជាមួយនឹងទម្រង់នៅក្នុងការប្រើប្រាស់របស់យើងជាពិសេសទីតាំងដែលយើងលេងនឹងតែម្ដងតែយើងត្រូវដឹងថាមុខងាររបស់ឧបករណ៍នោះវាមានមុខងារមិនយកទៅប្រើបានអីខ្លះហើយបើយើងដឹងទៀតម៉ាកណាតម្លៃប៉ុណ្ណាដែលល្អហើយតម្លៃដែលយើងទិញទៅគឺអ្នកលក់គាត់អត់កោយើងនិយាយភាសាសាមញ្ញថាយើងទិញបានតម្លៃសមរម្យអញ្ចឹងសម្រាប់ប្រេអេកូនេះគឺយើងមាន2សេរីប្រេអេកូយើងចែកចេញជា2ប្រេអេកូមួយគ្រាន់តែជាមុខងារមួយសម្រាប់ឲ្យបងប្អូនធ្វើយ៉ាងម៉េចឲ្យបងប្អូនមានអេកូរលាស់ល្អដូចជាអីដូចជាប្រេអេកូម៉ាក់ដិចដូចជាប្រេអេកូ FX73 ដងដែលភ្ជាប់មកជាមួយនឹងមៃក្រូហ្វូនដូចជាប្រេអេកូ DSP 9000
ប្រេកូទាំងអស់ហ្នឹងមុខងាររបស់វាគឺសម្រាប់ឲ្យបងប្អូនយកអេកូល្អៗរបស់វាដើម្បីជំនួយសម្លេងបងប្អូនឲ្យច្រៀងទៅធូរឲ្យច្រៀងទៅមានលក្ខណៈងាយស្រួលនៅក្នុងការច្រៀងហើយជាពិសេសបងប្អូនដែលសម្លេងមិនពីរោះគឺគាត់ត្រូវការអេកូណាដែលខ្ពស់បើយើងនិយាយពីកម្រិត DSP របស់វាយើងយកចាប់ពី3000ឡើងទៅអញ្ចឹងវាជួយយងសម្លេងរបស់យើងឲ្យច្រៀងពីរោះច្រៀងទៅធូរនេះជាហេតុផលទី1ចាសសួរថាតើបងបងដែលមានលក្ខណៈបែបម៉េចតម្រូវការបែបម៉េចដែលគាត់គួរទៅប្រើប្រេអេកូ OY008 និង009ទី1សម្រាប់បងបងដែលគាត់មានធុងសាប់ផងធុងហាយផងហើយគាត់ចង់បានឧបករណ៍នោះសម្រាប់យកទៅរុញឬក៏ចែករវាងអា channel Y សាប់និង channel Y ហាយរបស់គាត់ឲ្យលឺធ្ងន់ល្អដូចជាតួយ៉ាងដូចជាប្រេអេកូ OY008 និង009អញ្ចឹងគឺដោយសារទី1វាជំនួយអុកសាយភ្លេងវាឲ្យហាយសាប់នឹងសងវាមានអេកូលមនៅក្នុងការជឿជាលក្ខណៈគ្រួសារវាមាន Bluetooth ហើយពេលណាដែលបងប្អូនប្រើប្រេអេកូនេះគឺវាប្រៀបដូចជាបងប្អូនប្រើ crossover អញ្ចឹងបងបងដែលធ្លាប់ប្រើ crossover ដឹងហើយ234 EX3000 CB200 224កាលណាដែលបងប្រើអា crossover ហ្នឹងភាគច្រើនគាត់បន្ថែមជាមួយនឹង graphic ទៀត2231 231ឬក៏ 215S ភាគច្រើនគាត់បន្ថែមហ្នឹងតែនៅពេលដែលបងប្អូនប្រើប្រេអេកូនេះបងប្អូនមិនចាំបាច់ប្រើ crossover ហើយក៏មិនចាំបាច់ប្រើ graphic ដែរវាប្រៀបដូចជាបងប្អូនប្រើពីរឧបករណ៍ហ្នឹងអញ្ចឹងហើយនៅពេលដែលបងប្អូនប្រើពីរឧបករណ៍ហ្នឹងវាអត់មាន Bluetooth ទៀតហើយមានកន្លែង Down USB ទៀតប៉ុន្តែនៅពេលដែលបងប្អូនប្រើជាមួយនឹង Preco OY008 ឬក៏009នេះបងប្អូនជំនួសបាន crossover ផងជំនួសបាន graphic ផងបងប្អូនមាន Bluetooth ផងបងប្អូនអាច Down USB ចូលក្នុងប្រព័ន្ធ Sound System បងប្អូនផងហើយបងប្អូនអាចហាយសាប់នឹងសងដោយនៅលើឧបករណ៍តែមួយដែលមិនបាច់ចំណាយលុយទៅទិញខ្សែច្រើនយកមកដាក់ជាប់ជាមួយវាអញ្ចឹងតោះឥឡូវខ្ញុំនឹង focus zoom កាមេរ៉ារបស់យើងឲ្យជិតជាមួយនឹងពាក្យឧបករណ៍ហ្នឹងសួរថាចុះមិនបាច់ ampli របស់ខ្ញុំខ្ញុំអត់បែរមុខឲ្យបងប្អូនឃើញខ្ញុំបែរជាបែរតែផ្នែកខាងក្រោយឬក៏យើងនិយាយថា cut របស់វាហ្នឹងឲ្យបងប្អូនឃើញវិញដោយសារខ្ញុំចង់បង្រៀនពីរបៀបនៅក្នុងការតោះតោះសង្ឃឹមថាជិតចុះព្រោះខ្ញុំ zoom គេអស់ហើយអស់លទ្ធភាពនៃកាមេរ៉ារបស់ខ្ញុំហើយអញ្ចឹងយើងក្លែកមើលជាទូទៅ ampli គឺយើងមាន2 channel ឬក៏4 channel អញ្ចឹង2 channel គឺយើងមានក្លែកដោតបាសឆ្វេងស្ដាំបងប្អូនអាចប្រើដូចកាច់ក៏បានបងប្អូនអាចប្រើចងខ្សែនេះក៏បានត្រូវទេអញ្ចឹងបងប្អូនអាចប្រើ2នឹងបានអញ្ចឹងយើងក្លែកមកមើលថាតើជាទូទៅបងប្អូនភាគច្រើនដែលគាត់ប្រើក្លែក ampli នេះគឺយើងដាក់ក្លែកនេះគឺយើងកាច់ stereo ហើយយើងកម្រដាក់ bridge ឬក៏ parallel ហ្នឹងបានថាយើងប្រើធម្មតាគឺ stereo ហ្នឹងតែម្ដងហើយបងប្អូនត្រូវចំណាំបងប្អូនខ្លះអត់ចាប់អារម្មណ៍មកកន្លែង parallel ឬក៏ bridge នេះបងប្អូនដាក់ទៅលឺតែមួយជ្រៀងឯងមួយជ្រៀងទៀតអត់លឺឯងអញ្ចឹងគាត់ចេះឆ្ងល់ថាចាំមិន ampli នេះចេញតែមួយជ្រៀងមែនទេជួនកាលយើងអត់ចាប់អារម្មណ៍កន្លែងក្រោយនេះយើងកាច់វាមក stereo ផងហើយសម្រាប់អានេះ high pass នេះបើសិនជាភាគច្រើនបងប្អូនខ្លះគាត់យក ampli wifi យើងទៅគាត់ច្រើនតែកាច់ឡើង on ឡើងលឺចេះប៉ុន្តែសួរថាយើងកាច់អានៅលើ ampli ampli ខ្លះក៏មានកន្លែងកាច់សាប់ ampli ខ្លះក៏មានកន្លែងកាច់ high ហើយនឹងការប្រើប្រាស់បញ្ចូលជាមួយនឹង preamp echo ហ្នឹងតើវាមានលក្ខណៈខុសគ្នាយ៉ាងម៉េចគណៈបងប្អូនប្រើ preamp echo នោះបញ្ចូលចេញពី preamp echo ចូលតាម ampli របស់យើងទី1បងប្អូនអាចហាយសាច់ភ្លេងបានយ៉ាងល្អបងប្អូនចង់កាត់សំឡេង mid នៅក្នុង channel wifi sub របស់បងប្អូនអត់ឲ្យឮសំឡេងយូរជ្រៀងឬក៏អត់ឲ្យឮសំឡេង mic ឬតែសំឡេងសាប់បងប្អូនអាចកាត់បានយ៉ាងល្អអញ្ចឹងយើងក៏លេខមកមើល panel របស់វាជាទូទៅសម្រាប់ OY 008 panel របស់វានេះចាប់ពី master ឡើងមាន low neck bass mid bass mid high ទាំងអស់នេះគឺជា channel មួយសម្រាប់ឲ្យបងប្អូនសរេសាច់ភ្លេងដែលបងប្អូនអាចសរេទៅលើ channel wifi high អញ្ចឹងសួរថាអា channel wifi high ហ្នឹងយ៉ាងម៉េច channel wifi high ហ្នឹងគឺនេះខ្ញុំត្រឡប់មកផ្នែកខាងក្រោយដើម្បីបងប្អូនមើលបន្តិចសុំទាញខ្សែបន្តិចអញ្ចឹងយើងក៏លើមើលផ្នែកខាងក្រោយផ្នែកខាងក្រោយខ្ញុំគិតថាខ្ញុំគួរតែដាក់កាមេរ៉ាឲ្យជិតជាងនឹងបន្តិចដើម្បីបងប្អូនសួរមើលអូខេខ្ញុំគិតថាប្រតិគឺល្មមអញ្ចឹងសម្រាប់តា channel ណាសម្រាប់បងប្អូនយកទៅ channel wifi channel ណាសម្រាប់បងប្អូនយកទៅ channel whatsapp channel whatsapp គឺមានន័យថាយើងអត់ត្រូវការសម្លេងច្រៀងរបស់យើងចូលទៅក្នុង channel ហ្នឹងទេអញ្ចឹងជាទូទៅនៅក្នុងរុន intro របស់វាឬក៏យើងហៅថា audio input វាមាន3 channel CD aux និង OIC អញ្ច
ចឹងមានន័យថាបងប្អូនអាចបញ្ចូល3ឧបករណ៍ដោយបងប្អូនគ្រាន់តែដូរលីនៅផ្នែកខាងមុខនៅពេលដែលបងប្អូនដាក់ចូលទៅអក្សរណាឧទាហរណ៍ថាបងប្អូនយកសំឡេងចូលតាមរយៈហ៊ុន CD នេះចឹងបងប្អូនដូរលីនៅខាងមុខអក្សរ CD ដែរមកចឹងបងប្អូននឹងយកសំឡេងចេញពីឧបករណ៍ដែលបងប្អូនបញ្ចូលទៅក្នុង channel input CD របស់វាបីបតុងផ្នែកខាងក្រោយនេះគឺជា channel សាប់ដែលបងប្អូនអាចកំណត់មុខងារឧទាហរណ៍ថាឥឡូវយើងចង់បានជាទូទៅឥឡូវយើងឧទាហរណ៍ថា channel 1ចុះ channel 1សម្រាប់ high និង channel 1សម្រាប់សាប់អញ្ចឹងដូចដែលបងប្អូនត្រូវប្រើអញ្ចឹងបងប្អូនត្រូវចេះមើលដូចតែយើងត្រូវចេះមើលដូចរបៀបមិនដូចបែបនេះភាសាខ្មែររបស់យើងហៅថាដូចជើង3ឬក៏ភាសាបរទេសហៅ XLR វាមានញីហើយនឹងឈ្មោលអញ្ចឹងភាសាបរទេសក៏ដូចគ្នាដែរ female ហើយនឹង male គេហៅ XLR ដូចគ្នាហើយយើងហៅដូចជើង3ឬក៏ដូចញីឈ្មោលអញ្ចឹងអានេះគឺជារាល់ប្រភេទដូចជើង3ដែលបញ្ចូលដែលយើងតពីឧបករណ៍ផ្សេងៗចូលទៅ amplifier box ជាទូទៅភាគច្រើន 95%យើងតម្រូវប្រើដូចជើង3ប្រភេទឈ្មោលដូចជើង3ប្រភេទឈ្មោលគឺមានលៀនអញ្ចឹងហើយសម្រាប់មួយទៀតគឺជួចរុន3ដែរតែជាប្រហោងក្នុងប្រហោងចូលក្នុងវិញអញ្ចឹងគេហៅហ្នឹងដូចញីអញ្ចឹងជាទូទៅរាល់ដូចចូលសម្លេងចូលនៃចូលតាម amplifier box ភាគច្រើនគឺប្រើដូចជើង3ឈ្មោលអញ្ចឹងដាក់មកចូលឃើញទេរុនចូលដែរអញ្ចឹងវាមាន channel ឆ្វេងស្ដាំអញ្ចឹងបងប្អូនចង់បានអំភ្លីម្ដាមនោះយកទៅវាយសັບម្ខាងសំម្ខាងឬក៏យ៉ាងម៉េចពួកបងប្អូនខ្លះក៏មានអំភ្លីម្ដាមបងប្អូនខ្លះក៏មានអំភ្លីពីរដើមឥឡូវនៅក្នុងឧទាហរណ៍នេះគឺយើងគិតថាយើងប្រើអំភ្លីម្ដាមនោះសម្រាប់វាយសັບម្ខាងហាយម្ខាងចុះអញ្ចឹងមានន័យថាបើសិនជាបងប្អូនយក channel A សម្រាប់យកទៅវាយសັບអញ្ចឹងបងប្អូនមើលគេដាក់សັບអៅនេះសັບអៅនេះមួយ channel នេះអញ្ចឹងបងប្អូនយកដោតឲ្យលើក៏បានដោតឲ្យក្រោមក៏បានអញ្ចឹងមានន័យថាបងប្អូនកំណត់មុខងារchannel A របស់ amplifier box របស់យើងគឺសម្រាប់យកទៅវាយសັບឃើញទេអញ្ចឹងអានឹងក្នុងករណីដែលយើងប្រើ amplifier ម្ដងយើងប្រើមួយ channel សັບមួយ channel high ហើយសម្រាប់ channel high គឺវាមានលេខ1និងលេខ2វាមាន4រន្ធឃើញទេអញ្ចឹងក្នុង channel 4រន្ធបងប្អូនដោតមួយណាក៏បានដែរបងប្អូនដោតទៅគឺមានន័យថា channel B គឺបងប្អូនសម្រាប់យកទៅវាយ high បើថាធុងមានអីគួយអានេះក្នុងករណីដែរយើងប្រើអំភ្លីម្ដងមួយខាងវាយសັບមួយខាងវាយហាយអញ្ចឹងអា3វីលីមនៅខាងក្រោយនេះគឺជាវីលីមមួយសម្រាប់កំណត់ទូនាទីនៃ channel វាយសັບសម្រាប់ VR សັບនេះគឺជាវីលីមមួយសម្រាប់ឲ្យបងប្អូនសេរីកម្លាំងអុកនៅ channel វាយសັບរបស់យើងខ្លាំងឬក៏ខ្សោយសម្រាប់ពីរប៊ូតុងនេះគេដែរដាក់ FHR និង FHL នេះគឺសម្រាប់បញ្ចូលសំឡេង solo ចូលទៅក្នុង channel វាយសັບឬក៏យើងនិយាយភាសាសាមញ្ញមានន័យថាយើងចង់ឲ្យសັບរបស់យើងសម្រាប់ទីតាំងវាយលៀតឬក៏បិទចិត្តបងប្អូនខ្លះច្បាស់ជាឆ្ងល់ទេចុះមកវាយលៀតបិទចិត្តនោះមានន័យថាម៉េចអើអាបិទចិត្តអាបិទចិត្តនោះមានន័យថាសម្រាប់បងប្អូនរៀបនៅតាម restaurant នៅតាម pub អីយើងមិនមានជាងជុំវិញអាចជាជាងថ្មជាជាងកញ្ចក់ឬក៏ជាងមនាងសិលាអីនោះអាហ្នឹងគេហៅថាទីតាំងបិទចិត្តហើយអញ្ចឹងយើងបើកអាបរិមាណ FHL និង FHR នេះពីច្រើនគឺយើងបិទហ្មងគឺយកបើកវាទេយើងបន្ទាបយល់បានថាយើង minimize នៃកម្លាំង solo នៅក្នុង channel wide sub របស់យើងឲ្យទូចបំផុតតាមដែលយើងអាចធ្វើបាននៅក្នុងករណីដែលយើងនៅលេងនៅក្នុងទីតាំងបិទចិត្តប៉ុន្តែនៅក្នុងករណីដែលយើងលេងនៅខាងក្រៅ outdoor អញ្ចឹងយើងត្រូវការឲ្យ sub ហ្នឹងជះរៀងឆ្ងាយឬរៀងខ្លាំងផ្លោងឆ្ងាយអញ្ចឹងបងប្អូនត្រូវបើក FHR FHL នេះទៅតាមទីតាំងដែលយើងលេងអញ្ចឹងអាហ្នឹងគឺបានន័យថាយើងចង់ឲ្យកម្លាំងអុកសັບរបស់យើងជះចិត្តឬក៏ជះឆ្ងាយឬទីតាំងវាយលៀតឬក៏បិទចិត្តគឺ channel វាយសັບរបស់យើងគឺកំណត់នៅលើ FHR និង FHL អញ្ចឹងសង្ឃឹមថាបងប្អូននឹងយល់នៅកន្លែងហ្នឹងសម្រាប់ channel វាយ high channel វាយ high របស់យើងជាទូទៅយើងចេញពី amplifier នេះគឺយើងមាន1និង2មានន័យថាយើងចេញបាន2 amplifier ទេសម្រាប់ channel សັບយើងចេញបាន1 amplifier អញ្ចឹងបងប្អូនខ្លះច្បាស់ជាឆ្ងល់សួរថាបងចុះបើខ្ញុំមានសັບខ្ញុំប្រើ amplifier 2ដើម3ដើម4ដើមចុះអានេះចេញតែបានតែមួយ channel នោះបានតែ amplifier 1ហ្នឹងតែខ្ញុំចង់ប្រើ amplifier សັບ2ដើម3ដើមត្រូវធ្វើម៉េចអញ្ចឹងមានន័យថាបងប្អូនតសេរីពី amplifier ដែលបងប្អូនវាយសັບឧទាហរណ៍ឥឡូវ amplifier 1ដើមហ្នឹងយើងថាយើងសម្រាប់វាយសັບតែម្ដងទៅអញ្ចឹងខ្ញុំតចេះឃើញទេយកចេញវិភាគសັບឲ្យទាំង2តែម្ដងខ្ញុំយកចេញវិភាគសັບឲ្យទាំង2ចូលទៅ amplifier របស់ខ្ញុំ channel A និង B អញ្ចឹងមានន័យថាខ្ញុំអស់ដុយសម្រាប់ចេញពី pre របស់ខ្ញុំហើយសួរតាចុះបើខ្ញុំមានអំភ្លីដើមទី2ដើមទី3ហើយខ្ញុំចង់យកទៅលេងសັບខ្ញុំត្រូវធ្វើម៉េចអញ្ចឹងមានន័យថាបងប្អូនត្រូវតសេរីនេះពីរនេះឃើញគេដាក់ CA link channel A link channel B link នេះបងប្អូនតសេរីពីអាហ្នឹងចេញពីអាហ្នឹងមកចូលទៅ input នៃអំភ្លីមួយទៀត
អញ្ចឹងមានន័យថាអំភ្លីទី2ទី3ទី4ចង់តសេរីប្រមាណដើមក៏បានដែរអញ្ចឹងមានន័យថាយើងអាចប្រើអំភ្លីប៉ុន្មានដើមក៏បានដែរសម្រាប់សាប់សម្រាប់ហាយដោយយើងប្រើតែប្រេនេះតែមួយដើមអញ្ចឹងសង្ឃឹមថាបងប្អូននឹងយល់នៅកន្លែងហ្នឹងជាទូទៅសម្រាប់អំភ្លីដែលយើងលក់ដាច់ខ្លាំងជាងគេគឺជាប្រភេទអំភ្លី CA ហើយ CA ហ្នឹងគឺជា CA ដែលពេញនិយមតែម្ដងហើយបងប្អូនត្រូវចាប់អារម្មណ៍ថាសម្រាប់ CA Monster Sound នេះគឺជាផលិតផលថៃមានបានធានាហើយវត្ត Originalហើយបើយើងនិយាយពី transfer វាគឺ5200និង1943របស់ជប៉ុន original មិនមែនប្រើរបស់ចិនហើយដាក់ជប៉ែននេះអត់ទេអញ្ចឹងសម្រាប់ ampli CA Monster Sound នេះបើសិនជាយើងនិយាយថាបើ4ទឹកក100បើ upler 4ទឹកក100បងប្អូនលេងបាន4គ្រាប់បើសិនជាបងប្អូនលេង5ទឹកក100មេដៃដុបបងប្អូនលេងបាន1គូ ampli មួយដើមហ្នឹងប៉ុន្តែឥឡូវនេះយើងមាន upler series ថ្មី Y1800 ហ្នឹងបងប្អូនប្រើ CA 911លេងបានដល់ទៅ4គ្រាប់សម្រាប់5ទឹកសាប់អញ្ចឹងវាទៅតាមប្រភេទ upler ទៀតអញ្ចឹងសម្រាប់របៀបតនេះគឺមានន័យថាមុនដំបូងនៅពេលដែលបងប្អូនចង់ដឹងថាតើឧបករណ៍ដែលយើងត្រូវតែយើងត្រូវប្រើដូចអីខ្លះពីព្រោះបងប្អូនវាច្រើនគឺមិនសូវមានចំណេះដឹងនៅលើអាដូចហ្នឹងទេពួកគាត់អត់ដឹងថាចូលត្រូវប្រើដូចអីចេញត្រូវប្រើដូចអីអញ្ចឹងបងប្អូនត្រូវមើលពាក្យអ្នកអាដូចនេះគេហៅថាដូចអូយោនេះឬក៏យើងហៅថា AB cable ហ្នឹងគឺចេញមកដូចរបៀបចេះហើយសម្រាប់អាដូចមួយទៀតគឺដូចជើង3ហើយមួយទៀតគេហៅថាដូច6លីដូច microphone របស់យើងដែលមានចលួយមួយហ្នឹងអាហ្នឹងគេហៅដូច6លីមកខ្ញុំបង្ហាញតិចយកដូច6លីគឺដូចរបៀបចេះសុំយកអា sample តិចនេះដូច6លីគឺដូចរបៀបចេះហ្នឹងគេហៅដូច6លីអញ្ចឹងណាហើយអានេះគេហៅដូចជើង3ហើយវាចែកចេញជាញីជាឈ្មោលអញ្ចឹងបងប្អូនត្រូវដឹងធម្មតានៅពេលដែលយើងមើលឧបករណ៍របស់យើងនីមួយៗវាមានរន្ធចូលរបស់វាមានចូលវាមានចេញហើយវាប្រើដូចអីគេដូច6លីឬក៏ដូចជើង3ហើយដូចជើង3ញីឬក៏ឈ្មោលអញ្ចឹងយើងមើលតាមឧបករណ៍ទៅគឺយើងដឹងថាយើងគួរទៅប្រើដូចអីអញ្ចឹងសម្រាប់វីដេអូនេះវាគឺជាចំណេះដឹង basic ដែលបងបងគួរតែដឹងពីព្រោះពេលដែលយើងរៀបឧបករណ៍ភ្លេងកាលណាដែលយើងដឹងថាយើងត្រូវប្រើដូចអីហ្នឹងវាងាយស្រួលនៅក្នុងការឲ្យយើងរៀបចំព្រោះប្រព័ន្ធភ្លេងមួយនៅពេលដែលយើងរៀបវាទាមទារឲ្យបងប្អូនស្គាល់ឲ្យច្បាស់ថាអូអានេះដូចអញ្ចេះដូចជើង3ដូចអូយោអញ្ចឹងវាងាយស្រួលនៅក្នុងការត្រៀមយើងរៀបប្រព័ន្ធភ្លេងមួយឲ្យពីរោះអញ្ចឹងវីដេអូនេះគឺជាវីដេអូជាលក្ខណៈសាមញ្ញហើយខ្ញុំបញ្យល់ងាយយល់អញ្ចឹងសម្រាប់បងបងដែលគាត់មើលវីដេអូនេះហើយខ្ញុំសង្ឃឹមថាគាត់នឹងចេះតពីឧបករណ៍មួយទៅឧបករណ៍មួយបានត្រឹមត្រូវអញ្ចឹងយើងក៏លើកមកមើលផ្ទាំងផាណែលនៅផ្នែកខាងមុខវិញផ្ទាំងផាណែលនៅផ្នែកខាងមុខនេះតើវាមានអត្ថប្រយោជន៍ខ្លះចឹងខ្ញុំសូមត្រឡប់ទៅមុខវិញពួកអត់បាននិយាយផ្ទាំងខាងមុខនិយាយទៅខាងក្រោយមិញអញ្ចឹងសម្រាប់ផ្នែកខាងមុខរបស់វាយើងមើល interface របស់វា interface របស់វាមានន័យថាចាប់ពី master រហូតមកដល់ level នេះគឺជា volume សម្រាប់ឲ្យយើងសេរីទៅលើផ្នែកសាច់ភ្លេងមិនថាជា high មិនថាជា mid មិនថាជាសាច់ភ្លេងរួមគឺបងប្អូនអាចសេរីនៅលើប្រមាណបេតុងនឹងបានអញ្ចឹងជាទូទៅបងប្អូនអាចសេរីភាព loudness bass នេះគឺសម្រាប់អុកសាច់ភ្លេងរបស់យើងហើយជាទូទៅអាមុខនឹងទាំងអស់ហ្នឹង5ចង្កឹះហ្នឹងគឺសម្រាប់សេរីតែទៅលើ channel Y high ដែលបងប្អូនយកចេញពីពាក្យលេខចេញពី output លេខ1លេខ2របស់វាហ្នឹងគឺបងប្អូនសេរីទៅលើ5ចង្កឹះហ្នឹងចង់ឲ្យអាធុង high របស់យើងហ្នឹងequal របស់វាលើប៉ុណ្ណា solo របស់វាលើប៉ុណ្ណា low របស់វាលើប៉ុណ្ណាចាំបងប្អូនអាចសេរីលើ5បន្ទងហ្នឹងបានហើយសម្រាប់ channel sub គឺយើងអាចសេរីសំឡេងសាប់យើងអាចសេរីនៅ3បន្ទងខាងក្រោយដែលយើងចង់ឲ្យកម្លាំងបរិមាណនៃសំឡេង mid ចូលទៅក្នុងក្របសាប់របស់យើងដើម្បីឲ្យវាជះចិត្តឬក៏ជះឆ្ងាយហ្នឹងកម្រិតណាយើងអាចសេរីនៅ3បន្ទងនៅផ្នែកខាងក្រោយអញ្ចឹងនេះគឺជាវីដេអូជាមូលដ្ឋានគ្រឹះហើយសម្រាប់ចាប់ពីបន្ទងប្លង់នេះមករហូតនេះគឺជាបន្ទងមួយដែលអាចអនុញ្ញាតឲ្យយើងសេរីផ្នែក microphone echo និងការរលាស់វែងឬក៏ខ្លីនៃសំឡេងរបស់យើងនៅពេលដែលយើងចង់ប្រើ echo នៅលក់ជាប់ brain ហ្នឹងយកទៅច្រៀងលេងជាលក្ខណៈគ្រួសារចាំបងប្អូនអាចប្រើប្រាស់បានយ៉ាងងាយស្រួលអញ្ចឹងសង្ឃឹមថាវីដេអូនេះវាបានចែករំលែកចំណេះដឹងគួរសមដែរសម្រាប់ឲ្យបងប្អូនដឹងពីរបៀបនៅក្នុងការតព្រោះជួនកាលបងប្អូនខ្លះក៏មានអំភ្លីមួយដើមអញ្ចឹងទៅក៏ចង់លេងមួយឆាណែលសម្រាប់វាយសាប់មួយឆាណែលសម្រាប់វាយហាយហើយបងប្អូនខ្លះក៏អំភ្លីមួយដើមក៏មានពីរដើមមួយឆាណែលសម្រាប់វាយហាយមួយឆាណែលអំភ្លីមួយដើមសម្រាប់វាយហាយទៅធុងជើងទៅហើយអំភ្លីមួយដើមទៀតសម្រាប់វាយសាប់អញ្ចឹងបងប្អូនអាចតពីរបៀបដែលខ្ញុំបានចែករំលែកហ្នឹងទៅវិញងាយនៅក្នុងការយល់ពួកខ្ញុំនិយាយជាភាសាសាមញ្ញហើយងាយយល់តោះឥឡូវបងប្អូនអាចមានសំណួរអីផ្សេងទេអាសុបានពីព្រោះថ្ងៃនេះទៅនេះអញ្ចឹងក៏ធ្វើវីដេអូលេងលេងទៅក៏វាបានជាប្រយោជន៍សម្រាប់បងប្អូនគ្នាដែរបងមានសាប់5ទឹកមួយឈុតតម្លៃ $500
សាប់ប្រាំទុកមួយឈុតហ្នឹងចង់និយាយមិនមួយឈុតចង់និយាយតែធុងសាប់ឬក៏ចង់និយាយថាមិនពាក្យថាមួយឈុតហ្នឹងវាអាស្រ័យបើសិនជាធុងសាប់អាចនិយាយបានយើងដាក់អូបឡឺ MSY 18% ទៅគឺយើងអាចនិយាយបានហើយតោះឥឡូវបងប្អូនអាចមានសំណួរខ្ញុំទុកពេល10នាទីបងអាចមានសំណួរយើងនឹងបញ្ចប់ការ live ពួកថ្ងៃនេះទំនេរអញ្ចឹងក៏ធ្វើវីដេអូក្នុងការចែករំលែកចំណេះដឹងខ្លះដើម្បីបងប្អូនមើលពីរបៀបនៅក្នុងការតពីព្រោះកាលណាដែលបងប្អូនចេះតដោយខ្លួនឯងគឺបងប្អូនងាយស្រួលនៅក្នុងការទិញផលិតផល YouTuber អញ្ចឹងជាទូទៅយើងត្រូវចែកចេញជា2សម្រាប់ pre pre ខ្លះក៏ pre សម្រាប់តែហែកបានជំនួយសាច់ភ្លេងហើយសំនឹងសងឲ្យបានល្អ pre ខ្លះវារួមបញ្ចូលជាមួយនឹង echo ហើយ pre ខ្លះគឺមុខងាររបស់វាវាជាក់លាក់តែម្ដងសម្រាប់យកតែ echo ដ៏ល្អរបស់វាដើម្បីជំនួយសម្លេងរបស់យើងឲ្យព្រោះដូចជា DSP 9000ដូចជា FX 7 ដងដែលយើងទំបិត live មិញហ្នឹងគឺសិតតែជាប្រភេទ pre ដែលយើងផ្ដោតទៅលើតែមុខងារជ្រៀងហ្មងយើងជ្រៀងទៅគឺ echo យើងរលាស់ល្អទោះបីថាសម្លេងយើងអន់ទាំងហើមយើងខ្លីយើងស្រែបានវែងទេប៉ុន្តែ echo នឹងវាជួយអូសតែម្ដង echo របស់វាខ្ពស់អញ្ចឹងយើងចង់ស្រែវាអូសយើងបានវែងប៉ុណ្ណាក៏បានដែរអញ្ចឹងអាហ្នឹងគឺជាភាពខុសគ្នារវាងការជ្រើសរើស pre echo ហើយ pre echo ទៀតសោតដូចជា pre echo MBAហើយសួរថា pre echo របស់ថៃយើងមាន K power MBA ហេតុអីបានបងបងលេងភីច្រើនចូលចិត្តប្រើហ្នឹងទីមួយវារបស់ថៃហើយតម្លៃវាសមរម្យភីច្រើនគាត់យកទៅចាក់បាសស្ដាប់ចាក់បាសរំហ្នឹងគឺពេញយំណាស់ប៉ុន្តែបើយក echo របស់វាយកមកជាងជាងអត់កើតទេ echo របស់វាវល់វល់ទេជាងអត់កើតទេហើយបើសិនជានិយាយ echo ដែលយើងអាចជាងលេងបានហើយព្រោះគួរសមដែរយើងយក RY 009 និង 008 នេះគឺ echo របស់វាយើងទទួលយកបានបើសិនជាយើងនិយាយពីចំណុចកដាលពីព្រោះធម្មតាបើសិនជាយើងនិយាយពី pre echo សម្រាប់តែជាងមក DSP 9000 F7 ដង FBA 2 FX 9 plus ហ្នឹងគឺសត្វតែជាប្រភេទ pre echo ដែលយើងផ្ដោតទៅលើការជាងប៉ុន្តែវាមិនផ្ដោតទៅលើមុខងារសម្រាប់ high sound និង sound ជំនួយ oxide plane ហើយ BMBA វាផ្ដោតទៅលើការ high sound និង sound ជំនួយ oxide plane តែមួយមុខទេតែ echo វាជាអត់កើតទេប៉ុន្តែសម្រាប់ RY 008 009គឺវាដាច់ចន្លោះកដាលមានន័យថាបងប្អូនចង់បានទាំងជំនួយ oxide planeចាំបានហើយសាំសុងចាំបានអេកូលំមនៅក្នុងការជ្រៀងឲ្យបានពីរោះអញ្ចឹងគឺវត្តមានរបស់ RY 008និង009គឺជាជំរុញដ៏ស័ក្តិសមអញ្ចឹងរាល់ផលិតផលទាំងអស់វាសុទ្ធតែមានមុខងារជាក់លាក់របស់វាយើងអាចដឹងតាមរយៈការតេស្តរបស់យើងការប្រើប្រាស់របស់យើងហើយនិងការពិសោធន៍ហើយយើង compare វាមើលអញ្ចឹងយើងមានទុននិងចំណេះដឹងគ្រប់គ្រាន់នៅក្នុងការចែករំលែកនិងណែនាំទៅកាន់អ្នកទេជនអញ្ចឹងសម្រាប់បងបងដែលស្រឡាញ់នៅឧបករណ៍ភ្លេងឧបករណ៍ភ្លេងសង្ឃឹមថាវីដេអូនេះវាបានចែកជាប្រយោជន៍ឲ្យយើងមានចំណេះដឹងប្រសើរជាងមុននៅក្នុងការជឿរឿផលិតផលឲ្យបានត្រឹមត្រូវអញ្ចឹងសម្រាប់បងបងដែលគាត់ត្រូវការរៀបប្រព័ន្ធភ្លេងអកេះអកដងឬក៏បងបងខ្លះក៏ចេះតឡៅធុងបាសត្រូវការថ្នាំបាញ់ធុងអីណាដូចកៅបៀកធុងថ្នាំបាញ់អីក្បាលបាញ់អីយូរមានទាំងអស់ហើយសណាញ់ដោយបាសដៃដោយកាច់ហើយសបកឡាញរ៉េគឺយូរមានគ្រប់ខ្នាតតែម្ដងអញ្ចឹងអាចមកកំងនេះពួកនេះ one stop service ហើយបានថាបងប្អូនមកទិញមិនមែនមកទិញគឺអត់ទេយូរសួរសិនគាត់ចង់បានអីគេគាត់យកទៅប្រើរបៀបម៉េចអញ្ចឹងយើងណែនាំគាត់តែបងបងខ្លះទៅអញ្ចេះវិញនៅពេលដែលយើងណែនាំគាត់ក៏ថាយើងចេះជាងគាត់ចាំបាច់ប្រាប់គាត់អីណែវាទៅជាលក្ខណៈផ្សេងទៅអញ្ចឹងអតិជនទាំងអស់គឺមានន័យថាបើសិនជាបងបងមិនមានចំណេះដឹងគ្រប់គ្រាន់ទេឬក៏មិនសូវមានព័ត៌មានតាក់ទងជាមួយនឹងផលិតផលរបស់បងប្អូនគម្រោងនឹងទិញទេបងប្អូនអាចមកប្រឹក្សាយោបល់ជាមួយនឹងយើងបានផ្នែកលក់របស់យើងគាត់ទទួលបានការបណ្ដុះបណ្ដាលពីខ្ញុំក៏ដូចជាមេជឿបច្ចេកទេសរបស់យើងយើងនៅជាមួយគ្នាអញ្ចឹងបងប្អូនអាចសួរបានពួកយើងនៅចិត្តគ្នាទេនៅគៀកគ្នាទេបងប្អូនមីសេចូល page រាល់សំណួរទាំងអស់នឹងត្រូវបានឆ្លងកាត់ការប្រឹក្សាយោបល់ពីពួកខ្ញុំដោយ free តែម្ដងអត់មានគិតលុយទេហើយអ្វីដែលយើងណែនាំទៅកាន់អតិថិជនគឺវាពឹងផ្អែកទៅលើបទពិសោធន៍របស់យើងទៅលើចំណេះដឹងរបស់យើងនិងក្រមសីលធម៌របស់យើងអញ្ចឹងយើងត្រូវតែមាន3ហ្នឹងតែម្ដងអញ្ចឹងដូចជាអស់សំណួរដូចជាអត់មានសំណួរទៀតទេខ្ញុំមើលទៅដូចជាអត់មានឃើញអូខេដូចជាអស់សំណួរអញ្ចឹងយើងខ្ញុំនឹងព្យាយាមធ្វើវីដេអូថ្មីថ្មីដែលតាក់ទងជាមួយនឹងការប៉ះប៉ះនិងការជឿរឿផលិតផលជាពិសេសរបៀបសរេរបៀបជឿរឿខ្សែដាក់គឺបង្គំរបស់យើងបានត្រឹមត្រូវព្រោះបងមកខ្លះគាត់ waste time វាសាមត្រង់ថាគាត់ដឹងដូចគាត់អីអីអញ្ចឹងមកសួរទៅអត់ដឹងថាដូចនឹងចាញ់អីគេចូលអីគេអញ្ចឹងជួនកាលយើងពិបាករៀបឲ្យគាត់ដាក់ដូចគាត់ឲ្យត្រូវគឺអត់ទេហើយវាងាយស្រួលមែនទែនថតទៅសុខសិលឹកមកយើងមានអីខ្លះថតមកចឹងផ្ញើជោគភ័យក៏បានពេលមកដល់ហាងបរិຫານយើងមកចឹងយើងដឹងហើយយើងងាយយើងដឹងថាហ្នឹងគួរតែប្រើអីដាក់អីប្រើដូចរបៀបមកយើងដឹងភ្លាមតែម្ដងមិនវ៉ាឆិនមកចាំច្រើននេះអញ្ចឹងដូចជាអត់មានសំណួរអីទៀតទេអូខេបងប្រុសដែលគាត់ខមមិននេះគាត់អាចមានសេចក្ដីចូលក្នុងភ័យបានព្រោះគាត់និយាយថាសាប់ប្រាំទឹកមួយឈុតតម្លៃហ្មងពាក្យថាមួយឈុតហ្នឹងច្រើនណាស់ច្រើនមិនចង់និយាយថា
មួយឈុតវាអាចមានន័យថាធុងសាប់2ធុងតឡើងហើយមួយឈុតសាប់ហើយមានអំភ្លីមានប្រេកូមានមិនសាអាហ្នឹងក៏មួយឈុតដែរអញ្ចឹងអាពាក្យថាមួយឈុតហ្នឹងវាមានន័យច្រើនអញ្ចឹងនិយាយច្បាស់មកចង់បាន5ទឹកហ្នឹងរបៀបមិនតែធុងទេឬក៏រួមបញ្ចូលទាំងអំភ្លីទៀតឬក៏យ៉ាងម៉េចអញ្ចឹងខ្ញុំសួរប្រាប់តម្លៃសំបីតានិយាយថាធុងសាប់មួយគូហ្នឹងក៏តម្លៃវាខុសគ្នាច្រើនដែរបើដាក់ Bishop អង់គ្លេសមួយគូ850បើដាក់monster មកគូ550តែ am why 1800អ្នកស្ដីក្រោយនេះអាហ្នឹងនិយាយថាធុងសាប់ដែលយើងចាប់អូបលើហើយហើយពេលយើងដាក់ជីបដាក់អីផ្សេងផ្សេងតម្លៃផ្សេងទៀតអញ្ចឹងខ្ញុំពិបាកក្នុងការឆ្លើយតម្លៃជាក់លាក់ឲ្យនៅពេលដែលខ្ញុំអត់យល់ពីសំណួរអញ្ចឹងខ្ញុំជឿថាបងបងនៅពេលដែលសួរចង់ឲ្យខ្ញុំឆ្លើយភ្លាមហ៎ប៉ុន្តែត្រូវប្រកាសថាសំណួរហ្នឹងពេលដែលសួរខ្ញុំខ្ញុំយល់អត់បើសិនសួរខ្ញុំអត់យល់ខ្ញុំអត់ដឹងឆ្លើយថាម៉េចទេឆ្លើយទៅខុសអូខេចង់ដូចជាអស់ហើយនៅក្នុងការចែកមើលចំណេះដឹងនៅក្នុងការតខ្សែផ្សេងៗបងមានប្រភេទអំភ្លីណាដាក់បាសរំវង់3ទឹក2គ្រាប់រៀងធូរថ្លៃ3ទឹក2គ្រាប់បើ3ទឹក2គ្រាប់បងប្រើមីសឺទៅចំណេញមីសឺតម្លៃ160ទៅមីសឺតម្លៃ160បានស្មួនអូនមានអ្នកថ្មីបងសប្បាយហារត្រីឃើញស្រីផុតទុកមងសៅរឿងកន្លងបងធ្វើខុសអាស្រូវធ្លាក់ខ្លួនក្នុងអន់លងជ្រៅធ្វើបាបពើឲ្យក្រំក្រីគ្មានចិត្តកំគួននំនួនពន់ល្អងទួងអូនប្រែបែកងងចោលបងលែងខ្ចីនឹកនេះខំហើយមុំសំនឹងអូនផ្ដន់ទីធ្វើខ្លួនជាមនុស្សពីលីຕ້ອງឲ្យពុំងាយទីរត់សងគ្រឹមត្រឹមលួចមើលនេត្រាមិនហ៊ានចាប់ស្រវាប្រាថ្នាដោយកាលគ្រីមុនទុំរួមនឹងប្រលឹងអូនខាងលែងធន់ចង់ធ្វើរឿងល្អកែខ្លួនតែស្ងួនអូនដល់ថ្ងៃបែកគ្មានផ្លូវបានពើមកនៅធ្នំថ្នាក់បងដូចមនុស្សភ្នែកខ្វាក់គ្មានអ្នកពឹងពាក់ក្រៅពេកពេលគ្មានអូនទើបដឹងថាខ្លួនសង្វេគពេលដឹងថាគ្មានថ្ងៃស្អាតទើបជូតទឹកភ្នែកខ្លួនអើយបានពើមកនៅថ្នំថ្នាក់បងដូចនុងភ្នែកខ្វាក់គ្មានអ្នកពឹងពាំងក្រៅមេពេលគ្មានអូនទើបដឹងថាខ្លួនសង្វេគពេលដឹងថាគ្មានថ្ងៃស្អាតទើបជូតទឹកនឹងភ្នែកខ្លួនអើយអ
ังทาคลูนซองเวกเปิลดังทาขมีนทั้งไอสายตืบจูดตึงปนในคลูนอายสองคืมตรำลุยมือเนตรามันเห็นจับสรวาปรัชนาดอยข้าวครีมุนตุ้มรอมดังประลังอ่อนข้างแหลงทุนจ้องเพื่อเรื่องอ่อกายขลุนตายสูนโอดต่อทั้งไงบ้างเห็นเพลือบานเปื้อมอกเนื้อถนอมถนังมอกด้วยมนุษย์แน่ควังก็มีแน่งปึงแป้งกราวเมฆเปลือกมีนอนเติบดังทากลูนสังเวชเปลือดังทากมีนไงสายเติบจูดตึกในกลวนอายโอเคจังสมบัติโกนติ๊กนี่คือជាការបង្ហាញរបស់ប្អូនធីរិតទៅលើប្រេកូដែលលក់ដាច់ខ្លាំងជាងគេនៃផលិតផលមិនសសោតវាគឺជា model OY008 វាគឺ